Hello សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Like Age Episode ម្ដងទៀតវគ្គនេះផងដែរគឺខ្ញុំនឹងធ្វើឆាឡែងមួយដែលជាឆាឡែង PUBG Mobile ហ្នឹងហើយគឺ Mission Challenge អញ្ចឹងអ្នកទាំងអស់គ្នាចាំតាមដានទាំងអស់គ្នាគឺខ្ញុំនឹងរោកភ្លើងដែល SKS កភ្លើងមួយនេះផងដែរគឺវាឲ្យយើងបាញ់តែ3 clear 3 kill ទេអ្នកទាំងអស់គ្នាហ្នឹងហើយនិយាយរកខុសបាញ់តែ3 kill គឺយើងបានភាគរយដើម្បីឡើងរ៉េងហើយរ៉េងរបស់យើងហ្នឹងគឺឡើងឥឡូវរ៉េងរបស់ខ្ញុំឡើង27ហើយអញ្ចឹងបើសិនជាខ្ញុំបាន3 kill នៅក្នុងការប្រើកភ្លើង SKS គឺខ្ញុំទទួលបានលុយពី PUBG 30 BC តែម្ដងអ្នកទាំងអស់គ្នាអញ្ចឹងលុយមែនទេអូខេឥឡូវយើងដើររកអាវុធមកអែមហើយអញ្ចឹងអាវុធរបស់យើងគឺមានសាច់ហើយអញ្ចឹងហើយអ្វីដែលសំខាន់គឺយើងបាញ់តែ3 kill ទៅយើងតម្លាក់កភ្លើងនេះចោលហើយព្រោះកភ្លើងនេះវាបាក់បាញ់មែនទេបងអ្នកអស់គ្នាខ្ញុំអត់ដែរបាញ់ទេខ្ញុំបាញ់ដែរគាត់ថាបាញ់រើសចំបើចាប់បាញ់ទៅបើថានេះទៅខ្ញុំអត់បាញ់ទេកភ្លើងអញ្ចឹងវាខ្ញុំចង់ថាវាពិបាកបាញ់យ៉ាងម៉េចឲ្យខ្ញុំអត់យល់ដែរមើលចង់ថាមើលពិបាកមែនទេឥឡូវយើងចាក់ទ្រាំបាញ់សិនធ្វើម៉េចឯហ្នឹងឯងទ្រាំបាញ់ទៅដើម្បីបាន kill តែ3 kill គឺយើងអាចទទួលបាននៅលុយពី YouTube លុយពីដែល PUBG នៅអននេះនិយាយចង់វល់វល់ហើយមានសម្លេងរំខានច្រើនមែនទែនចឹងសង្ឃឹមថាអ្នកអស់គ្នាអធិស្ឋានផងព្រោះសម្លេងនៅនេះគឺចង់ថាភ្លៀងចឹងទៅគឺឮសម្លេងចឹងហើយអ្នកអស់គ្នាអធិស្ឋានមែនទែនអូខេឥឡូវគឺថាយើងទទួលបានប្រហែលមួយ kill ទេបាទពីកភ្លើង SKS អញ្ចឹងយើងជីយាមទៀតទៅហ្នឹងហើយហើយវីដេអូនេះផងដែរគឺមិនមែនថា challenge mission ទេគឺខ្ញុំមិនធ្វើការបាញ់សាហាសាហាចាច់ជូនដល់បងប្អូនមើលទស្សនាតែម្ដងហ្នឹងហើយអូខេឥឡូវយើងមើលទៅឃើញមនុស្សតែបាញ់បាញ់គេក៏មិនត្រូវទេបាទមើលទៅអត់មាន scope ទេកភ្លើងមួយណាក៏អត់ scope ដែរហើយវគ្គនេះគឺក៏តាមក៏អត់ដែរបាទព្រោះយើងត្រូវតែបំពេញអា vision អា mission របស់យើងហ្នឹងសិនអញ្ចឹងយើងជីយាមសិនអូខេអូមកតក្រាបអីគេអូអបនហ្នឹងវាវាពងរោយុយធីមគេមែនមិញអូខេឥឡូវគាត់ឆ្លាប់ហើយបាទអឺឥឡូវយើងរត់បន្តទៅសិនទៅអូមនុស្សបាទមនុស្សនៅមុខមួយទៀតបាទឥឡូវយើងទៅស៊ីម្នាក់ហ្នឹងទៀតទៅដើម្បីបំពេញមីសិនគឺងាយងាយមែនទេអ្នកទាំងអស់គ្នាក៏អាចធ្វើបានដែរអត់ពិបាកទេអញ្ចឹងនៅក្នុងមីសិនឆាឡែងហ្នឹងបើសិនជាមានពេលអីអ្នកទាំងអស់អាចខមមិនប្រាប់ខ្ញុំចាំខ្ញុំរាយរ៉ាប់ប្រាប់តែត្រូវបាញ់មិនអីមិនតែយកមីសិនទៅថាតើកន្លែងហ្នឹងតើយល់អ្នកខ្លាំងគាត់អាចបានយល់តែកន្លែងហ្នឹងគឺជាតែលេងធម្មតាធម្មតាអញ្ចឹងអញ្ចឹងទីខ្លាចអូខេឃើញមនុស្សហើយបាទឥឡូវយើងកុំតន់អីយើងបាញ់អូខេយើងទទួលបាន3 kill ហើយអញ្ចឹងយើងអាចបន្តយើងបានដែល 30% នៃដែល rank របស់យើងអញ្ចឹងអី 30% អធិស្ឋាន 80% ហ្នឹងហើយ 80% គឺនៃ rank របស់យើងអញ្ចឹងយើងអាចនឹងឡើងនឹងឡើង28ហើយអញ្ចឹង rank របស់ខ្ញុំឡើងដល់28ហើយខ្វះតែ2 rank តិចយើងនឹងបានឈុតកាអាវដែលកាអៅនឹងលក្ខណៈកាអៅសັດណាអូននេះកាអៅធំកាអៅនឹងលោយមែនទែនពណ៌លឿងណាអូននេះប្រហែលជាដែរឃើញអាអៅនឹងលោយមែនទែនអញ្ចឹងតបព្យាយាមបាញ់នេះទៅហ្នឹងហើយអូខេឥឡូវយើងឆ្លាស់មកនេះវិញមកយើងដើមនេះវិញមកកុំអីដែរអីចឹងណាហ្នឹងហើយឲ្យសម្លេងហ្នឹងហើយអ្នកអូននេះហ្នឹងហើយដឹងហើយសម្លេងគឺចាប់ស្ដាំទេបាទសម្លេងឮរំខានមែនទែនហ្មងតែនឹងធ្វើមិនអីតែតែទ្រាំទៅអ្នកអូននេះអើយធ្វើមិនទៅយើងអត់ទាន់មានលទ្ធភាពធ្វើអ្វីដែលល្អអញ្ចឹងហ្នឹងអញ្ចឹងវាពិបាកអូខេស៊ីមកទៀតបាទអមេស្កូក៏បាញ់ដែរអូខេ4 kill ជាមួយនឹងកាភ្លើងអត់ស្នេបអីទេបាទបាញ់លេងលេងឥឡូវប៊ូមគឺកំពុងតែដំណើរការហើយបាទនឹងកំហុសឥឡូវយើងដូរវិញបាទ SKN ចោលយើងយកស្កាអលម្ដងព្រោះឲ្យយើងចប់មីសិនហើយអញ្ចឹងយើងចេះថាយើងបញ្ចប់ហ្នឹងគឺទោះបីយើងចាញ់ក៏យើងទទួលបានលុយ30 DC 2ដែល PUBG ដែរអញ្ចឹងវាលុយមែនទែនតោះជីឡានចេញវាហ្នឹងហ្មងមិនខ្លាច់ប៊ូមទេបាទបើក
ពេញទៅនឹងតារាយបាទអូណៃមែនទេតម្រងអូខេឥឡូវគឺថាអ្នកជើងខ្លាំងនៅក្នុងការបើកឡានគឺថាយើងបើកមើលស្ថានភាពផ្សេងផ្សេងយើងមិនចេះតែលេងលេបទេបណ្ដាហើយហ្នឹងហើយឥឡូវទៅទូបាន5គីឡូតែយើងបើកឡានមួយអែមសិនហ្នឹងហើយបើកឡានសិនបាទអ្នកនរនេះហ្នឹងអាស្រ័យស្រ័យផងខ្ញុំលេបបើកឡានសិនតែដល់មុខសិនដូចជាមានអារម្មណ៍ថាដូចជាមានមនុស្សបាទតែយើងពិបាកធ្វើគេព្រោះយើងនៅក្នុងឡានចឹងអូខេគេបាញ់យើងហើយគេបាញ់យើងហើយតែយើងកុំភ័យយើងចូលក្នុងផ្ទះនេះសិនបាទដើម្បីសើមកេតសាថ្មីអូខេផ្ទះហ្នឹងយើងចូលផ្ទះហ្នឹងយើងចូលមិនយើងដាក់ចោលកភ្លើង SKS នៅទៅនឹងអូខេឥឡូវយើងមើលស្រីនេះស្ដាំសិនទៅណែកន្លែងនេះបើសិនជាគេ snap ក៏យើងស្លាប់ដែរបាទពួកអីមើលឃើញក្បាលច្បាស់កន្លែងដែរកន្លែងនេះបើអួចទៀបពេកបើអួចនេះអូខេឥឡូវយើងមើលសិនដូចជាគ្មានអីទេតែថាគ្មានអីយើងចូលកន្លែងផ្សេងនរអស់នេះហ្នឹងហើយហើយកុំភ្លេចចុច like នៅក្នុងវីដេអូនេះម្នាក់មួយផងអ្នកនរអស់នេះហ្នឹងហើយកុំភ្លេចចុច like ម្នាក់មួយផងហ្នឹងហើយដាក់កណ្ដឹងផងបាទអូខេមើលទៅគឺគ្មានអីទេបាទឥឡូវយើងតែផ្លាស់ប្ដូរទីតាំងយើងទៅយើងអាចថាយើងនៅកន្លែងផ្សេងទៅឬក៏យើងចង់ទៅផ្ទះនោះវិញបាទអូខេយើងឡើងលើដំបូលនេះយើងចោះមកបាទគឺមិនលុំលុំណាអីយ៉ាអូបតទេបាទបាញ់បតលេងមួយសិនទៅអូខេណៃមែនទេបាន6ឃីលហើយបាទហ្នឹងហើយឥឡូវយើងធ្វើការរត់បន្តទៀតទៅបាទរត់តែមែនទេមិនរត់លេងលេងទេបាទអ្នកនរនេះអញ្ចឹងនៅសល់តែប្រហែល19 9នាក់ទៀត10នាក់9នាក់ទៀតទេអញ្ចឹងយើងអូអបយកឲ្យណាត់គ្នាស្អីគេអាផឹកស៊ីមែនដល់ហ្នឹងអូងាប់បាត់ហើយប្រជាស្រ័យបាទអូខេណៃមែនទេឥឡូវគាត់កំពុងតែចោះមួយទៀតហើយយើងជាយបបាញ់គាត់ទៀតទៅអូខេគាត់រត់ដែរបាទយើងដាក់ក្របវិញហើយយើងជាយបបាញ់គាត់អូខេណៃមែនទេ8គីឡៃអ្នកនរនេះអូអាបោះយោវារត់ទៀតខ្ញុំចង់និយាយថាអាអ្នកបើកឡានខ្ញុំឌឺខ្ញុំហ្មងបើកឌឺខ្ញុំហ្មងបើកអីអើថែមទៀតអីយ៉ាអីយ៉ាអីយ៉យអានេះត្រូវធ្ងន់ហើយបាទត្រូវធ្ងន់ហើយអញ្ចឹងយើងអាចនឹងមានសួរស៊ីអញ្ចឹងនិយាយថាធ្ងន់យ៉ាងណាក៏ដោយក៏យើងត្រូវតែប្រយ័ត្នដែរអូខេមនុស្សឃើញមនុស្សនៅកន្លែងអែបផ្ទះមិញអញ្ចឹងកន្លែងមនុស្សហ្នឹងមិញប្រហែលជាគេឃើញយើងដែរអ្នកនរនេះអញ្ចឹងយើងមើលអីយ៉យយ៉អីយ៉ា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 អានេះប្រហែលជាបនហ្នឹងមិនដឹងទេបាទតែបាញ់សិនហើយអត់មានខ្វល់ទេបាទដឹងបតទាំងអីទេតែអូខេយើងគិតថាយើងបារះខ្លួនយើងទៅនៅកន្លែងផ្ទះទៅវិញមើលទៅវាលសបើមកនៅសប6នាទីមិនធម្មតាដែរទេណាអូខេណៃមែនទេឥឡូវយើងរត់ទៅមករត់ទៅណាអូអូអាឡានហ្នឹងមកទៀតមែនអាឡានហ្នឹងយើងបាញ់មិញអាឡានហ្នឹងឥឡូវវាមកទៀតបាញ់លងហុយហ្នឹងថ្ងៃស្អីឯងមកស្អីអ្ហ៎ប្រូអូខេយើងកន្លែងគេគៀនហ្នឹងសិនទៅយើងមើលស្ថានភាពហ្នឹងមិនមែនជាទៅទៅទេបាទព្រោះគេគៀកយើងអញ្ចឹងគេនឹងអាចចាត់ការយើងបានអញ្ចឹងយើងមិនអាចទប់ទល់មួយគេបានដែរឥឡូវយើងជិះយើងបាញ់មួយគេទៅអូណៃមែនទេ10ឃីលហើយបាទអូខេឥឡូវយើងដែលជួផ្ទះហ្នឹងទៅកុំខ្វល់អីច្រើនពេករត់ចូលផ្ទះប្រូរត់ចូលផ្ទះហើយញ៉ាំមកហិនប្រលេងដែលកភ្លើងទេដោយសារតែការពារខ្លួនបាទអឺហ្នឹងហើយចូលផ្ទះមកបាទឡប់យើងទៅចូលផ្ទះយើងដាក់ឈាមដាក់អីមើលមកអែមសេតមកបាទប្រូអូខេអេវ៉ាន់ក៏យើងមិនអាចចូលបានដែរផឹកបាយមកកំប៉ុងទេប្រូអូណៃមែនទេផឹកបាយមកកំប៉ុងទៀតហ្នឹងហើយអែមមែនទេបងមើលតើវាហុយទេបាទឡានលហុយទេឡានសល់តែ4នាក់ទៀតទេដកយើងចេញមួយអូខេអែមមើលស្ថានភាពសិនបាទមើលស្ថានភាពសិនមើលតាមស្រួលមកណានេះដែលក្រាបសិនអីចឹងណាបងស្រួលដេញឥឡូវណាស្រួលសំមានប្រមាណ20នាទីទៀតទេដេញយើងឥឡូវហើយបាទតែអ្វីដែលសំខាន់នោះគឺអូខេមនុស្សបាទឃើញមនុស្សហើយបាទនៅក្រៅស្រួលអញ្ចឹងយើងធ្វើការព្យាយាមបាញ់គាត់ទៅអូណៃមែនទេមិន10ឃីលស្រួលដើរបរោយរត់សិនអូនអូងាប់តែឡោគេបាញ់ងាប់តែឡោហើយរត់សិនតែហៅលឿនតិចអើយបើយោអត់សួរមកនេះអត់ការដែរអត់ការដែរអូខេឥឡូវយើងរត់មកដល់ទីនេះហើយបាទយីមិនធម្មតាណាអូដល់កមកអានេះឥឡូវយើងធ្វើការព្យាយាមរត់បន្តទៀតទៅ
ទៅដល់មុខប្រហែលជាអាចនៅមានមនុស្សតែខាងក្រោយយើងប្រហែលជាមិនមានមនុស្សទេអ្នកនរអានអញ្ចឹងយើងធ្វើការដាក់ឈាមបន្តទៅទៅបងមកតបៅបាទហ្នឹងហើយយើងធ្វើលបួចច្រើនណាស់អញ្ចឹងមិនងាយទេបាទអូខេយាដាក់ទៅបាទលេខ5លេខវិញបាទ MZ មកអាយ៉ាមនុស្សបាទមនុស្សយើងអាចមើលឃើញតែមិនមែន hack ទេបាទមើលឃើញទាំងអស់ហ្មងប្រូអាជាស្រ័យអត់មានអីទេណាបាញ់អូនឯងហ្នឹងតាអូខេអូអាយុខ្លីហ្នឹងប្រូអូខេឥឡូវយើងមើលថាការទៅមិនមែនចេះតែលោតទេបាទព្រោះកន្លែងនេះអាចគេអាចយើងអាហ្នឹងវាពិបាកដែរអញ្ចឹងយើងមិនអាយ៉ាយ៉ាស៊ូដើរប្រោយអូបាច់តែអាអូញ៉ាបងយកបាញ់ត្រូវទៀតអើយមានម្នាក់នៅលើផ្ទះទៀតអ្នកទាំងអស់គ្នាអូត្រូវរបស់គេប៉ះមានម្នាក់នៅលើផ្ទះទៀតហើយអាមួយនោះនៅចិត្តផ្ទះហ្នឹងដែរអូយសាំតប៉ែប្រោយហើយសູ້បោទេប្រូចាស់សູ້ដេញប្រោយសູ້នោះក៏សាំដែរបងអូចប់ហ่ะចប់ហើយចប់ហ่ะអូខេតោះអូបោយោឈាមអស់ហើយអឺចឹងទៅអាងប់ដែរអូបានគេជួយបាទអូខេយើងបានពី10ឃៀលហើយយើងទៅមើលដែល10យុគីទាំងអស់គ្នាចាំមើលវាឡើងរ៉េងអត់ហ្នឹងហើយអូខេឡើងទៅមើលទាំងអស់គ្នាទៅយើងចាំមើលសិនទៅអ្នកនរនេះចាំមើលសិនមើលទៅសម្លេងរំខានខ្លាំងមែនទេហ្មងមែនលំលំហ្នឹងបាទមើល10យុគីបាទមីសិនយើងចូលកន្លែង challenge មីសិននេះឃើញឆ្លងដល់80%អញ្ចឹងយើងទទួលបានហើយ pass អរ៉ែ28នេះយើងទទួលបានដែល BC 30អញ្ចឹងអែមែនទេហ្មងនេះគឺជាលុយដែលយើងអាចបុកលុយបានអញ្ចឹងយើងអាចសំមកអញ្ចឹងតាម WP ផ្សេងៗអ្នកនរនេះអាចយល់កន្លែងហ្នឹងហើយអរគុណច្រើនហ្នឹងហើយអរគុណច្រើនមែនទេសម្រាប់ការតាមដានជោគជ័យបាននៅវីដេអូក្រោយទៀតហើយនឹងសូមអរគុណសម្រាប់ការតាមដានសារជាថ្មីម្ដងទៀតហ្នឹងហើយបាទនៅក្នុងគណៈពេលនេះសូមអរគុណបាទសូមគោរពនិងជម្រាបលាបាទ